ជំរាបសួរលោកតាលោកយាយលោកស្រីជាទីគោរពថ្ងៃនេះជាថ្ងៃចូលឆ្នាំខ្មែរប្រពៃណីយើងហើយមានប្អូនប្រុសម្នាក់គាត់បានមកទទួលសេវាសម្រួលសរសៃពីខ្ញុំបាទផ្ទាល់ហើយគាត់មានអាការៈឈឺចុករយស្មាខាងឆ្វេងពិបាកក្នុងការលើកដៃឬក៏ធ្វើចលនាផ្សេងហើយខ្ញុំបាទផ្ទាល់បានជួយសម្រួលឲ្យគាត់មានសភាពដូចដើមវិញលែងមានការឈឺចុកចាប់ទៀតហើយបន្ទាប់ពីបានជួយសម្រួលសរសៃឲ្យគាត់រួចរាល់មកនោះហើយគាត់បានលើកដៃតាមសភាពដូចដើមវិញហើយដៃគាត់លែងស្ពឹកហើយមានកម្លាំងដូចដៃខាងឆ្វេងមកដោយដៃម្ខាងទៀតអញ្ចឹងឥឡូវនេះសូមលោកតាលោកយាយលោកស្រីអញ្ជើញមើលការសម្រួលសរសៃជូនគាត់